Xong bài đi chỗ hướng sáng ảnh đứng nhát ở riêng ở PPP, bác xa là riêng, bác xa đạt Olympic, bác xa rạng bằng tí nâng rộng phiếp chốn. Tại trời ảnh đồ vót vì thiên là ca phía chung ngữ COVID-19. Xong đắc đầy châu hồn sáng, ní dụ rõ mình trầy nơi Campuchia, bán ảnh ưu nhạt ở riêng trong bí thí à phía bị phía, bác xa là riêng, bác bẻ hút cây là thán chết Olympic, bác xa rạ môn tí, nâng rộng phiếp dôn làng vinh hói, tại trời bảo cảnh chóp tạm vị thiết này nôm rộ bọc rộ xuống sọc hạ phí bá, nông ca tốp sẵn ca châm lông nâng rị rị đá trong ngữ COVID-19. Cá ảnh ưu nhạt rộ bó xong đạch đầy châu hồn sáng, ពីប៉ុណ្ណោះបន្ទាប់ពីព្រឹត្តិការណ៍3វិច្ឆិកាត្រូវបានបិទបញ្ចប់ការរៀបចំអាពាហ៍ពិពាហ៍សាលារៀនក្នុងរាជធានីភ្នំពេញនិងខេត្តកណ្ដាលពហុកីឡាដ្ឋានជាតិអូឡាំពិកសកម្មភាពកីឡាសារមន្ទីរនិងរោងភាពយន្តត្រូវបានរាជរដ្ឋាភិបាលសម្រេចផ្អាកនិងរដ្ឋបတ်សកម្មភាពបន្ទាប់ពីកើតមានព្រឹត្តិការណ៍3វិច្ឆិកាតែមកដល់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020នេះសម្ដេចតេជោហ៊ុនសែនបានប្រកាសថាព្រឹត្តិការណ៍3វិច្ឆិកាបានបិទបញ្ចប់ហើយបន្ទាប់ពីអ្នកប៉ះពាល់ផ្ទាល់និងប្រយោលប្រមាណ1422អ្នកត្រូវបានធ្វើតេស្តរកមេរោគ COVID-19 ជាលើកទី4ហើយមិនមាននរណាកើតមានជំងឺនេះនោះឡើយក្នុងសារណែនាំពិសេសទៅកាន់អាជ្ញាធរពាក់ព័ន្ធសម្ដេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូចនេះខ្ញុំសូមស្នើឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់គ្រប់ខេត្តរាជធានីស្រុកឃុំសង្កាត់ដែលមានការរៀបអាពាហ៍ពិពាហ៍គឺអនុញ្ញាតឲ្យបងប្អូនរៀបការជាធម្មតាជាទម្លាប់ប្រពៃណីខ្មែររបស់យើងចាប់ពីខែនេះរហូតដល់ចូលវស្សាជាពិសេសរដូវរំហើយនេះមានរៀបអាពាហ៍ពិពាហ៍ដូច្នេះសូមសម្រួលឲ្យមានការរៀបអាពាហ៍ពិពាហ៍គ្រាន់តែឲ្យយកចិត្តទុកដាក់ទៅលើបញ្ហាតាក់ទងនឹងការអនាម័យតាក់ទងនឹងអ្វីជាតម្រូវការណែនាំរបស់ក្រសួងសុខាភិបាលតែប៉ុណ្ណោះសម្ដេចតេជោបានបន្ថែមថាប្រយ័ត្ននៅតែប្រយ័ត្នក៏ប៉ុន្តែយើងមិនត្រូវបាត់ដង្ហើមសេដ្ឋកិច្ចនិងចលនាសេដ្ឋកិច្ចសង្គមផ្សេងទៀតដែរទេត្រូវយកចិត្តទុកដាក់ដោះស្រាយបញ្ហានឹងពីនិតមើលគ្រាន់តែជួយសម្រួលដើម្បីរំលឹកឲ្យបងប្អូនជានិច្ចកាលឲ្យមានការប្រុងប្រយ័ត្នដូចជាការវាស់កម្ដៅការលាងដៃកុំលាតសុវត្ថិភាពជាដើមនេះជាតម្រូវការរបស់ប្រជាជនយើងដែលត្រូវការរៀបការ